ខ្សែដៃដាំពេជ្រអីមានអស់ហើយប៉ុន្តែចង់បានខ្សែដៃបែបលៀតលៀតអីបងបងអាចមើលម៉ូតនេះបានសម្រាប់ម៉ូតនេះមានមួយខ្សែសម្រាប់មនុស្សពេញវ័យហើយមួយខ្សែទៀតសម្រាប់ baby ឬក៏កូនង៉ែដែលគាត់ចង់ពាក់លើក្នុងសុយរិស័យអីបងបងអាចជ្រើសរើសម៉ូតក្បាលខ្លានេះបានហើយសម្រាប់ម៉ូតបេះដូងនេះវិញបងបងមើលទៅផ្អែមល្ហែមតែម្ដងពាក់ពាក់លើដៃទៅសាមញ្ញប៉ុន្តែអត់សាមញ្ញជ្រុលពេកទេបងបងមើលទៅមានលក្ខណៈថាថែមបេះដូងជាខ្ជុតអីខាងលើតិចតួចអ៊ីចឹងណាបងបងប៉ុន្តែបើសិនជាបងបងស្រឡាញ់ជាមួយនឹងការដាំពេជ្របងបងអាចត្រឡប់មើលម៉ូតក្បាលនេះបានម៉ូតក្បាលនេះវិញគឺអាចផ្លាស់ប្ដូរម៉ូតបានណាបងបងសម្រាប់ម៉ូតនេះគឺអាចដោះទម្រចេញហើយតោះមកយើងពាក់តាកែវមកគូនេះក៏បានដែរណាសម្រាប់បងបងដែលចង់បានភាពសាមញ្ញតែអាចចង់បានមើលទៅធំក៏មានកម្រាមពេកបងបងអាចជ្រើសរើសម៉ូតនេះបានសម្រាប់កដាគឺយើងដាំជាមួយនឹង4លីបងបងម៉ូតនេះពេញនិយមខ្លាំងមែនតែនតែម្ដងបងបងគាត់ដែលពាក់ហើយបងបងអាចចូលរួមកម្មវិធីទៅធំបាននិយាយទៅមកស្អាតជូនបងបងតែម្ដងម៉ូតហ្នឹងគឺពេញនិយមខ្លាំងណាបងបងហើយម្ដងម៉ូតនេះវិញក៏ដូចគ្នាសិតតែម៉ូតចំណាញ់ចំណាញ់តែម្ដងបងបងម៉ូតនេះគឺយើងពាក់បាន2ម៉ូតណាលើដៃរបស់គាត់នេះគឺយើងអាចពាក់បានម៉ូតផ្សេងនៅលើតិចនេះគឺអាចបានម៉ូតផ្សេងមួយទៀតម៉ូតទាំងអស់ហ្នឹងគឺសិតតែពេញនិយមហើយស្អាតស្អាតមែនតែនតែម្ដងបងបងពាក់លើតិចទៅអត់ធំពេកអត់ទូចពេកទេឬក៏បងបងអាចផ្លាស់ប្ដូរមកពាក់ម៉ូតបែបប៉ងក្រពើផ្លៃផ្លែជាជាមួយនឹងការដាំគឺដាំពេជ្រធម្មជាតិទឹកស្អាត Color ID ទាំងអស់តែម្ដងបងបងក្នុងវីដេអូនេះសម្រាប់ម៉ូតដែលមានដាំជាមួយនឹងពេជ្រសម្រាប់ម៉ូតនេះគឺពេញនិយមនេះគ្នាបងបងប៉ងក្រពើស្អាតមែនតែនតែម្ដងចុះបើសិនជាបងបងធន់ជាមួយនឹងកវលដែលមានរាងមូលយើងបងបងអាចផ្លាស់ប្ដូរពាក់ប៉ងក្រពើអីបានណាបងបងអរគុណច្រើនជួបគ្នាវីដេអូក្រោយ។